saoលោកគ្រូជួយខ្ញុំថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនតើពិតជាទទួលបាននៅចំណេះដឹងថ្មីនេះជាឱកាសមួយដែលគាត់រៀនសូត្រហើយ apply ទៅលើការងារជាក់ស្ដែងក្នុងវិស័យការងារជំរាបសួរអ្នកទាំងអស់គ្នាជួបជាមួយនាងខ្ញុំបញ្ញាពេជ្រមកពីផ្នែកជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុន Menicheco Education នៅក្នុងថ្ងៃដែរក្រុមហ៊ុន Menicheco Education បានសហការជាមួយនឹងអង្គការដើម្បីភាពញញឹមនៃកុមារដែលនឹងមកចែករំលែកក្រមប្រធានបទតើអ្វីទៅជាគោលដៅអាជីពរបស់អ្នកតោះកុំឲ្យមានការរងចាំយូរមកចូលរួមទាំងអស់គ្នាគ្រូជួយខ្ញុំថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនតើដែលបានចូលរួមនៅខាងសាលា Career Talk ពីខាង MJQ ដោយសារតែមិញនៅពេលដែលខ្ញុំកំពុងតែស្ដាប់បងគាត់ចែករំលែកមានអារម្មណ៍ថាខ្ញុំទទួលបានចំណេះដឹងថ្មីច្រើនមែនតើទាក់ទងនឹងជំនាញសេវាកម្មគណនេយ្យរបស់ខ្ញុំហើយបងគាត់បង្ហាញមកមានអារម្មណ៍ថាដូចជាផ្លូវមួយដែលមកភ្លឺខ្ញុំឲ្យយល់ច្បាស់កាន់តែច្បាស់ពីជំនាញគណនេយ្យសម្រាប់ workshop ថ្ងៃនេះដែរខ្ញុំមានអារម្មណ៍ថាខ្ញុំពិតជាទទួលបាននៅចំណេះដឹងថ្មីក៏ដូចជាសប្បាយចិត្តដែរដោយសារតែទទួលបាននៅឱកាសហើយនឹងការស្ដាប់ពីការណែនាំពីខាង training ខាងក្រុមហ៊ុន Menicheco Education អញ្ចឹងខ្ញុំនឹងទទួលបាននៅបទពិសោធន៍ការងារថ្មីច្រើនណាស់ workshop ថ្ងៃនេះបានលើកទឹកចិត្តបងប្អូនសិស្សនិស្សិតហើយនឹងមានអ្វីដែលផ្លាយមានមេរៀនល្អៗសម្រាប់សិស្សនិស្សិតយើងគឺមានអត្ថប្រយោជន៍ច្រើនសម្រាប់ពួកគាត់ជាពិសេសខ្ញុំគិតថាសិក្ខាសាលាឬក៏ Career Talk ទី1អ្នកគ្រូចរិយាផ្នែកខាង Head of HR គាត់មានបទពិសោធន៍ជាក់ស្ដែងហើយគាត់ចែកម្លែកទៅគឺជាក់ស្ដែងសម្រាប់បងប្អូននិស្សិតហ្មងមួយទៀតខាង recruitment បានចែកម្លែកបទពិសោធន៍ជាក់ស្ដែងទៅលើសិស្សនិស្សិតរឿងផ្នែកជ្រើសរើស talent acquisition ហ្នឹងគឺវា up to date ថ្មីព័ត៌មានហើយអ្នកគ្រូខាង finance ក៏បានមកចូលរួមចែកម្លែកហើយថ្ងៃនេះលោកគ្រូ admin ទៀតសិតពួកពូវិញដោយសក្តានុពលជួយចែកម្លែកតម្រង់ទិសបងប្អូនយើងមកចែករំលែកបទពិសោធន៍មួយចំនួនទៅកូនសិស្ស PSE ដែលយើងចង់ផ្ដល់ឱកាសឲ្យពួកគាត់រៀបចំខ្លួនហើយក្នុងការពេលដែលគាត់រៀបចំជំហានបន្ទាប់តែគាត់ត្រូវទៅតែគាត់ត្រូវទៅរបៀបម៉េចគាត់ត្រូវមានផែនការរបៀបម៉េចក្នុងការដែលគាត់នឹងដើរមួយជំហានទៀតនៅពេលដែលគាត់ធ្វើការងារជាចុងក្រោយខ្ញុំសូមពរឲ្យសិស្សទាំងអស់គ្នាបើសិនជាមានសិក្ខាសាលានិយាយពី workshop និយាយពី Career Talk ដូចអញ្ចឹងទៀតសូមឲ្យចូលរួមឲ្យបានច្រើនដើម្បីទទួលបានចំណេះដឹងថ្មីទាក់ទងទៅនឹងជំនាញរបស់យើងហើយអាចអភិវឌ្ឍជំនាញរបស់យើងហើយឲ្យយើងនឹងយកកាន់តែច្បាស់ពីជំនាញរបស់យើងនៅថ្ងៃខាងមុខទៀតខ្ញុំចង់ណែនាំទៅកាន់បងប្អូនទាំងអស់គ្នាឲ្យចូលរួមនៅ workshop ក៏ដូចជា training ផ្សេងៗពីខាង Career Talk ឬក៏ workshop ពីវាគ្មិនផ្សេងៗក៏ដូចគ្នាដែរដើម្បីទទួលបាននៅចំណេះដឹងថ្មីក៏ដូចជាចែករំលែកនៅបទពិសោធន៍សម្រាប់បងប្អូនសិស្សនិស្សិតគួរតែយកចិត្តទុកដាក់ចូលរួមស្ដាប់ហើយនឹងរៀនសូត្រអំពីពួកបងនេះជាឱកាសមួយដែលគាត់រៀនសូត្រហើយ apply ទៅលើការងារជាក់ស្ដែងក្នុងវិស័យការងារអញ្ចឹងគឺថ្ងៃនេះយើងមានការចែករំលែកទាំងផ្នែកធនធានមនុស្សទាំងផ្នែក finance ហើយផ្នែក admin ដើម្បីឲ្យពួកគាត់ទាំងអស់គ្នាដែលគាត់រៀននៅជំនាញហ្នឹងគាត់មានគោលដៅច្បាស់លាស់ของគាត់ហើយបន្ទាប់ពីចប់នេះអញ្ចឹងគឺការរៀនរបស់គាត់ហ្នឹងពី PSE ទៅតែគាត់ត្រូវមានផែនការដូចនេះទៀតហើយរៀបចំថាតើពួកគាត់ដើម្បីទទួលបានបទពិសោធន៍ការងារតើគាត់អាចមានឱកាសបុកហាត់ការងារនៅកន្លែងណាបានអត់ហើយមួយទៀតដើម្បីឲ្យគាត់ដឹងថាអូខេមុនពេលដែលគាត់ចាប់ផ្ដើមការងារគឺគាត់ត្រូវដឹងអីគេខ្លះពីក្រុមហ៊ុនដែលគាត់បានដាក់ពាក្យទៅធ្វើការនៅទីនេះ